មកជូនដោយ Wycam Wycam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ-19 ថ្មីចំនួន360នាក់ជាសះស្បើយ886នាក់និងស្លាប់4នាក់នៅថ្ងៃទី17ខែឧសភាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លងកូវីដ-19 ថ្មីចំនួន360នាក់ដែលសុទ្ធសឹងតែជាការឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SBMU ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន360នាក់ក្នុងនោះ356នាក់ជាករណីឆ្លងក្នុងសហគមន៍និង4នាក់ជាអ្នកដំណើរមកពីបរទេសក្រសួងសុខាភិបាលនៅថ្ងៃទី17ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសពីការព្យាបាលជំងឺកូវីដ-19 ចំនួន886អ្នកជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ-19 សរុបចំនួន 22,544 អ្នកជាសះស្បើយសរុប 13,006 អ្នកនិងស្លាប់សរុប154អ្នកដល់6ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅតំបន់ក្រហមចាក់បានជាង690,000នាក់ដូសទី2ចាក់បានជាង30,000នាក់រយៈពេល16ថ្ងៃនៃយុទ្ធនាការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅតំបន់ក្រហមដែលជាតំបន់ប្រឈមនឹងការរីករាលដាលជំងឺ COVID-19 ក្នុងរាជធានីភ្នំពេញក្រោមបទបញ្ជាផ្ទាល់របស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានោះក្រុមការងារចាក់វ៉ាក់សាំងរបស់ក្រសួងការពារជាតិបានចាក់ជូនប្រជាពលរដ្ឋបានជាង690,000នាក់ខណៈការចាក់ដូសទី2ដែលចាប់ផ្ដើមកាលពីថ្ងៃទី16ខែឧសភាម្សិលមិញនេះចាក់បានជាង30,000នាក់យោងតាមរបាយការណ៍ដែលសារព័ត៌មាន SBMU ទទួលបាននៅព្រឹកថ្ងៃច័ន្ទទី17ខែឧសភាបានបង្ហាញថានៅថ្ងៃទី16ខែឧសភាម្សិលមិញក្រុមការងារចាក់វ៉ាក់សាំងសម្រាប់អ្នកចាក់ដូសទី1ចាក់បានចំនួន 14,831 នាក់ស្រី 7,919 នាក់សរុប16ថ្ងៃចាក់បានចំនួន 694,213 នាក់ស្រី 375,234 នាក់ដោយឡែកអ្នកចាក់ដូសទី2ចាក់បាន 3,596 នាក់តំបន់ក្រហមដែលកងទ័ពកំពុងប្រតិបត្តិការចាក់វ៉ាក់សាំងនេះរួមមានខណ្ឌមានជ័យខណ្ឌដង្កោខណ្ឌកំបូលខណ្ឌពោធិ៍សែនជ័យខណ្ឌឫស្សីកែវនិងខណ្ឌទួលគោកនាយដំសនីអិតសារ៉ាត់អគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាប្រធានក្រុមការងារចាក់វ៉ាក់សាំងនៅតំបន់ក្រហមបានកត់សម្គាល់ថាដំណើរការចាក់វ៉ាក់សាំងដូសទី2ដែលដំណើរការនៅថ្ងៃម្សិលមិញនេះនៅតែដំណើរការល្អប្រសើរក្រោមការយកចិត្តទុកដាក់ខ្ពស់ពីក្រុមការងារជាមួយគ្នានេះផងដែរនាយដំសនីអិតសារ៉ាត់ក៏បានបញ្ជាក់និងអំពាវនាវដល់ប្រជាពលរដ្ឋដែលទៅចាក់វ៉ាក់សាំងដូសទី2ត្រូវយកឯកសារនិងបំពេញលក្ខខណ្ឌសំខាន់សំខាន់មួយចំនួនដែលមានដូចជាឯកសារជាទម្រង់ចាក់វ៉ាក់សាំងដូសទី1មកជាមួយចាក់ដូសទី1នៅកន្លែងណាត្រូវចាក់ដូសទី2នៅកន្លែងដដែលនោះត្រូវដឹងពេលវេលាដែលកំណត់ចាក់ដូសទី2គ្រប់14ថ្ងៃជៀសវាងការមកកកកុញនិងប៉ះពាល់ដល់ប្រសិទ្ធភាពរបស់ថ្នាំជាពិសេសនោះអ្នកដែលមានជំងឺ COVID-19 មិនអនុញ្ញាតឲ្យទៅចាក់ដូសទី2នោះឡើយលោកអត់សារ៉ាត់ក៏បានអំពាវនាវដល់ប្រជាពលរដ្ឋដែលបានចាក់វ៉ាក់សាំងដូសទី2រួចរាល់ត្រូវរក្សាទម្រង់បានចាក់វ៉ាក់សាំងបណ្ដោះអាសន្នឲ្យបានត្រឹមត្រូវកុំឲ្យបាត់បង់ឬរហែកដើម្បីទុកបដូរយកបានចាក់វ៉ាក់សាំងដែលក្រុមការងារកំពុងផលិតលោកនាយឧត្តមសេនីយ៍ក៏បានអំពាវនាវដល់ប្រជាពលរដ្ឋនៅតំបន់ក្រហមដែលមិនទាន់បានចាក់វ៉ាក់សាំងដូសទី1នៅឡើយនោះទៅចូលរួមចាក់វ៉ាក់សាំងព្រោះក្រុមការងារនៅតែបន្តចាក់ដូសទី1ជូនហើយសូមចូលរួមអនុវត្តឲ្យបានល្អប្រសើរតាមវិធានសុខាភិបាលនៅពេលទៅចាក់វ៉ាក់សាំងក្រុមគ្រូពេទ្យសម្ដេចដេជោប្រឆាំងកូវីដ-19 ចោះយកសំណាក់អ្នកសង្ស័យដែលនៅក្រោយផ្សារឯករាជ្យ1ខណ្ឌពោធិ៍សែនជ័យសរុបចំនួន744នាក់គឺមានវិជ្ជមានចំនួន39នាក់ក្រុមគ្រូពេទ្យសម្ដេចដេជោប្រឆាំងកូវីដ-19 កាលពីរំលងអាត្រាឈានចូលដល់ថ្ងៃទី17ខែឧសភាឆ្នាំ2021នេះបានចោះយកសំណាក់អ្នកដែលសង្ស័យដែលរស់នៅខាងក្រោយផ្សារឯករាជ្យ1ខណ្ឌពោធិ៍សែនជ័យសរុបចំនួន744នាក់គឺមានវិជ្ជមានចំនួន39នាក់ក្រុមគ្រូពេទ្យសម្ដេចដេជោប្រឆាំងកូវីដ-19រួមសហការយ៉ាងសកម្មជាមួយវិទ្យាស្ថានជាតិសុខភាពសាធារណៈនិងក្រសួងសុខាភិបាលក្នុងកិច្ចការងារប្រយុទ្ធប្រឆាំងជំងឺកូវីដ-19បូករួមទាំងព្រឹត្តិការណ៍20កុម្ភៈបានចោះយកសំណាក់អ្នកដែលសង្ស័យនៅទីតាំងបងប្អូនប្រជាពលរដ្ឋដែលរស់នៅខាងក្រៅផ្សារឯករាជ្យ1ជាលទ្ធផលសរុបមានចំនួន744នាក់តែមានវិជ្ជមាន39នាក់
រដ្ឋបាលខេត្តតាកែវបង្ហាញអត្តសញ្ញាណអ្នកវិជ្ជមានកូវីដ-19 ចំនួន51អ្នកទៀតដែលជាករណីឆ្លងក្នុងសហគមន៍រដ្ឋបាលខេត្តតាកែវនៅថ្ងៃទី17ខែឧសភាឆ្នាំ2021នេះបានបង្ហាញអត្តសញ្ញាណអ្នកវិជ្ជមានកូវីដ-19 ចំនួន51អ្នកទៀតដែលជាករណីឆ្លងក្នុងសហគមន៍អ្នកទាំងនោះគឺជាអាជីវករកសិករសិស្សជាងពីដានកម្មករនិងកម្មការិនីរោងចក្រដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 បន្ថែមទៀតរដ្ឋបាលខេត្តតាកែវអំពាវនាវដល់អ្នកដែលធ្លាប់បានប្រាស្រ័យតាក់ទងដោយផ្ទាល់និងប្រយោលជាមួយអ្នកវិជ្ជមានកូវីដ-19 ខាងលើត្រូវរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់និងប្រញាប់រុះរាន់ទៅផ្ដល់សំណាក់ដើម្បីវិភាគរោគវីរុសកូវីដ-19 នៅតាមមណ្ឌលសុខភាពឬមន្ទីរពេទ្យបង្អែកដែលនៅជិតផ្ទះរបស់លោកអ្នករៀងរាល់ម៉ោងធ្វើការហើយត្រូវធ្វើយត្តល័យសាក់ឲ្យបានត្រឹមត្រូវតាមវិធានការរបស់ក្រសួងសុខាភិបាលបន្ថែមលើនេះរដ្ឋបាលខេត្តអំពាវនាវអ្នកដែលពាក់ព័ន្ធដីទៀតត្រូវតាមដានសុខភាពផ្ទាល់ខ្លួនជាប្រចាំត្រូវត្រួតពិនិត្យកម្ដៅយ៉ាងតិច2ដងក្នុងមួយថ្ងៃត្រូវសម្រាកនៅផ្ទះឬបន្ទប់ដាច់តែឯងនិងត្រូវថែរក្សាអនាម័យខ្លួនជានិច្ចជាមួយគ្នានោះដែរត្រូវអនុវត្តនូវកាតព្វកិច្ចពាក់ម៉ាស់និងកាតព្វកិច្ចរក្សាគម្លាតសុវត្ថិភាពឲ្យបានម៉ឺងម៉ាត់បំផុតជាពិសេសអនុវត្តឲ្យបានខ្ជាប់ខ្ជួននូវវិធានការ3ការពារ3កុំរបស់សម្ដេចតេជោក្នុងករណីមានការប្រែប្រួលសុខភាពខុសប្រក្រតីដោយជាឡើងកម្ដៅលើសពី37អង្សាសេក្អកកណ្ដាស់ហៀសំបោឈឺបំពង់កមានកំហាកថប់ដង្ហើមលាក់ត្រូវប្រញាប់ទំនាក់ទំនងទៅក្រុមឆ្លើយតបបន្ទាន់នៃមន្ទីរពេទ្យបង្អែកតាមក្រុងស្រុកឬមន្ទីរសុខាភិបាលខេត្តឬតាមរយៈលេខទូរស័ព្ទ016 895 955រដ្ឋបាលខេត្តកំពង់ចាមរកឃើញនឹងបង្ហាញអត្តសញ្ញាណអ្នកជំងឺកូវីដ-19 ចំនួន10នាក់និងជាសះស្បើយចំនួន28នាក់រដ្ឋបាលខេត្តកំពង់ចាមបានរកឃើញនឹងបង្ហាញអត្តសញ្ញាណអ្នកជំងឺកូវីដ-19 ចំនួន10នាក់និងអ្នកជាសះស្បើយចំនួន28នាក់នាថ្ងៃទី16ខែឧសភាឆ្នាំ2021ម្សិលមិញនេះនេះបើតាមសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តកំពង់ចាមដែលសារព័ត៌មាន SBMU ទទួលបាននៅព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2021នេះអ្នកជំងឺកូវីដ-19 ទាំង10នាក់នេះរួមមាននៅស្រុកបាធាចំនួន6នាក់ក្នុងនោះប្រុស3នាក់និងស្រី3នាក់ស្រុកស្រីសន្ធរចំនួន1នាក់ភេទស្រីស្រុកស្ទឹងត្រង់ចំនួន1នាក់ភេទស្រីស្រុកព្រៃឈរចំនួន1នាក់ភេទស្រីនិងស្រុកកងមាសចំនួន1នាក់ភេទប្រុសរដ្ឋបាលខេត្តកំពង់ចាមសូមអំពាវនាវដល់អ្នកពាក់ព័ន្ធនឹងករណីនេះសូមទៅពិនិត្យសុខភាពនិងយកសំណាក់នៅមន្ទីរពេទ្យបង្អែកស្ថិតនៅជិតផ្ទះឬត្រូវរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់ឬតាមរយៈទូរស័ព្ទលេខ070 828 788និង012 736 755រដ្ឋបាលខេត្តបាត់ដំបងបង្ហាញអត្តសញ្ញាណអ្នកវិជ្ជមានកូវីដ-19 ចំនួន3អ្នកបន្ថែមទៀតរដ្ឋបាលខេត្តបាត់ដំបងនៅថ្ងៃទី16ខែឧសភាឆ្នាំ2021នេះបានបង្ហាញអត្តសញ្ញាណអ្នកវិជ្ជមានកូវីដ-19 ចំនួន3អ្នកបន្ថែមទៀតក្នុងនោះព្រឹត្តិការណ៍សហគមន៍20កុម្ភៈ2អ្នកនិងជាពលករវិលត្រឡប់មកពីប្រទេសថៃម្នាក់រដ្ឋបាលខេត្តបានបញ្ជាក់ថាអ្នកជំងឺទាំង3ខាងលើនេះត្រូវបានបញ្ជូនមកធ្វើចត្តល័យសាក់កម្រិត1នៅតាមស្រុកនិងបានយកសំណាក់ទៅវិភាគទទួលបានលទ្ធផលនៅថ្ងៃទី16ខែឧសភាឆ្នាំ2021ឃើញថាមានជំងឺកូវីដ-19 ហើយបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកស្រុកសំពៅលូននិងមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងរដ្ឋបាលខេត្តបានបន្តថាចាប់ផ្ដើមពីមានការឆ្លងរាលដាលជំងឺកូវីដ-19 ខេត្តបាត់ដំបងមានអ្នកជំងឺកូវីដ-19 ចំនួន92នាក់បានព្យាបាលជាសះស្បើយ35នាក់ករណីស្លាប់ម្នាក់និងកំពុងសម្រាប់ព្យាបាល56នាក់សមាគមចលនាវប្បធម៌ជាតិដើម្បីកុមារកំព្រាកុមារក្រីក្រទទួលអំណោយពីសម្ដេចប្រធានព្រឹទ្ធសភានិងលោកជំទាវអំណោយជាថវិកានិងស្បៀងអាហារមួយចំនួនរបស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបានប្រគល់ជូនសមាគមចលនាវប្បធម៌ជាតិដើម្បីកុមារកំព្រាកុមារក្រីក្រដើម្បីជួយសម្រួលក្នុងជីវភាពរស់នៅប្រចាំថ្ងៃក្នុងអំឡុងពេលនៃការរាតត្បាតជំងឺកូវីដ-19ពិធីប្រគល់និងទទួលនេះបានរៀបចំឡើងនាព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2021ក្រោមអធិបតីភាពអាយដាមអ៊ុសរិទ្ធអគ្គលេខាធិការព្រឹទ្ធសភានៅវិមានព្រឹទ្ធសភាក្នុងឱកាសនោះអាយដាមអគ្គលេខាធិការព្រឹទ្ធសភាបាននាំមកនៅប្រសាសន៍ផ្ដាំផ្ញើការសួរសុខទុក្ខពីសម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានព្រឹទ្ធសភានិងសមាជិកសមាជិកាព្រឹទ្ធ
ភាផ្ញើជូនបងប្អូនកូនចៅនៃសមាគមចលនាវប្បធម៌ជាតិដើម្បីកុមារកំព្រាកុមារក្រីក្រប្រកបដោយក្តីនឹករលឹកអាយដាមអគ្គលេខាធិការប្រសិទ្ធិបានបន្តអំពាវនាវដល់ប្រជាពលរដ្ឋអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនមិនគួរធ្វេសប្រហែសឡើយពីព្រោះថាជំងឺ Covid-19 នៅតែបង្កហានិភ័យខ្ពស់ដដែលនៅកម្ពុជាក៏ដូចជាពិភពលោកទាំងមូលបើទោះបីជាពេលនេះរាជរដ្ឋាភិបាលបានបញ្ចប់វិធានការបិទគប់នៅរាជធានីភ្នំពេញនិងក្រុងតាខ្មៅខេត្តកណ្ដាលយ៉ាងណាក្ដីដូច្នេះត្រូវប្រកាន់ខ្ជាប់នៅវិធានការ3ការពារ3កុំនិង2ចូលរួមដើម្បីទប់ស្កាត់និងកាត់ផ្ដាច់ការឆ្លងរីករាលដាលជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអំណោយដែលផ្ដល់ជូននេះឱកាសនោះរួមមានមី20កេសត្រីខកំប៉ុង2កេសធំទឹកត្រី10យួរទឹកស៊ីអ៊ីវ10យួរអង្ករ500គីឡូក្រាមនិងថវិកា1លានរៀលរដ្ឋបាលខេត្តព្រះសីហនុបើកកិច្ចប្រជុំពិភាក្សារៀបចំនិមិត្តសញ្ញារដ្ឋបាលក្រុងស្រុកឃុំសង្កាត់ក្នុងខេត្តព្រះសីហនុនៅព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2021លោកអែមភៀបនាយករដ្ឋបាលសាលាខេត្តព្រះសីហនុដឹកនាំកិច្ចប្រជុំពិភាក្សារៀបចំនិមិត្តសញ្ញារដ្ឋបាលក្រុងស្រុកឃុំសង្កាត់ដែលមានការចូលរួមពីលោកនាយករដ្ឋបាលសាលាខេត្តអភិបាលរងក្រុងស្រុកលោកស្រីនាយករដ្ឋបាលក្រុងស្រុកទាំង5លោកអែមភៀបនាយករដ្ឋបាលសាលាខេត្តមានប្រសាសន៍បើកកិច្ចប្រជុំពិនិត្យពិភាក្សានិមិត្តសញ្ញារបស់រដ្ឋបាលក្រុងស្រុកទាំង5ដែលក្រុមការងារបានធ្វើការប្រជុំពិភាក្សាចូលរួមកែលម្អនិមិត្តសញ្ញារដ្ឋបាលក្រុងស្រុកជាបន្តបន្ទាប់នាពេលកន្លងមកនិមិត្តសញ្ញារដ្ឋបាលក្រុងស្រុកនីមួយៗត្រូវមានការបញ្ជាក់ពីប្រវត្តិនៃនិមិត្តសញ្ញាសក្តានុពលនិងភូមិសាស្ត្រក្រុងស្រុកនីមួយៗស្របទៅនឹងនិមិត្តសញ្ញាម្យ៉ាងទៀតនិមិត្តសញ្ញាក្រុងស្រុកទាំង5ត្រូវរចនាអក្សរនិងខ្លឹមសារឯកភាពគ្នាដើម្បីដាក់ជូនទៅឯកឧត្តមអភិបាលខេត្តសម្រាប់មុននឹងបញ្ជូនបន្តសុំសេចក្តីសម្រេចពីក្រសួងមហាផ្ទៃយកមកប្រើប្រាស់ជាផ្លូវការនាពេលខាងមុខលោកបានបន្តថាកន្លងមកយើងបានបង្កើតក្រុមការងាររៀបចំនិមិត្តសញ្ញារដ្ឋបាលក្រុងស្រុកហើយការងារនេះបានអូសបន្លាយរយៈពេលយូរខែហើយដើម្បីធ្វើការប្រជុំពិភាក្សាធ្វើការកែសម្រួលនិងបញ្ជាក់ពីខ្លឹមសារនិងអត្ថន័យនៃរូបសញ្ញានិងសក្តានុពលរបស់ក្រុងស្រុកនីមួយៗដូច្នេះក្រុងស្រុកនីមួយៗត្រូវបំពេញឯកសារឲ្យបានលឿនដើម្បីដាក់ជូនឯកឧត្តមអភិបាលខេត្តពិនិត្យសម្រេចនិងបន្តបញ្ជូនទៅក្រសួងមហាផ្ទៃសម្រេចយកមកប្រើប្រាស់ជាផ្លូវការតុលាការសម្រេចដោះលែងកូននិងកូនប្រសាអុកញ៉ាហេងសៀនឹងធ្វើការស៊ើបអង្កេតបន្តនារសៀថ្ងៃទី17ខែឧសភាឆ្នាំ2021នេះតុលាការបានសម្រេចដោះលែងកូននិងកូនប្រសាអុកញ៉ាហេងសៀដោយបន្តស្រាវជ្រាវរកប្រភពការផលិតវីដេអូអាភាសដែលបានចែករំលែកកន្លងមកបន្តទៀតក្រោយពេលដែលលោកខុនឈុនដារ៉ានិងភរិយាបានទទួលស្គាល់ថាពិតជាបានជ្រើសរើសមនុស្ស2នាក់មកដើរតួត្រាប់តាមអង្គហេតុនៃចំនួនរវាងអុកញ៉ាហេងសៀនិងកញ្ញាមានពេជ្ររីតានៅក្នុងរថយន្តពិតមែនប៉ុន្តែលោកបានប្រកែកថាមិនមែនក្នុងន័យដើម្បីផលិតវីដេអូអាភាសនោះទេភ្ជាប់ក្នុងរឿងនេះលោកក៏បានភ្ជាប់ជាមួយលិខិតបំភ្លឺនិងសូមអភ័យទោសផងដែរយោងតាមសេចក្តីថ្លែងការណ៍មួយចេញដោយអัยការអមសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ថាអัยការរាជធានីភ្នំពេញបានទទួលពិនិត្យយ៉ាងម៉ត់ចត់នៅលទ្ធផលនៃការស៊ើបអង្កេតករណីខាងលើនេះនិងបានសម្រេចដោះលែងលោកខុនឈុនដារ៉ានិងឈ្មោះតាំងគឹមហៀងនឹងសម្រេចបន្តការស៊ើបអង្កេតស្រាវជ្រាវប្រភពនៃការផលិតរូបភាពអាហារដែលត្រូវបានចែកចាយនៅលើបណ្ដាញសង្គមដែលអង្គើផលិតរូបភាពអាហារដើម្បីចែកចាយជាសាធារណៈនេះគឺជាអង្គើធ្វើឲ្យប៉ះពាល់ដល់ប្រពៃណីខ្មែរសិលធម៌សង្គមសេចក្តីថ្លៃថ្នូររបស់ស្ត្រីនិងដែលត្រូវប្រាថ្នាទទួលតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2021មានរូបភាពអាហារជាច្រើនសន្លឹកត្រូវបានចែកចាយជាបន្តបន្ទាប់នៅលើបណ្ដាញសង្គមដែលបង្កើតឲ្យមានការភាន់ច្រឡំជាសាធារណៈថាជារូបភាពរបស់កញ្ញាមានពេជ្ររីតានិងបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់កញ្ញាមានពេជ្ររីតាក៏ដូចជាប៉ះពាល់ធ្ងន់ធ្ងរដល់សេចក្តីថ្លៃថ្នូររបស់ស្ត្រីនៅពេលមានការចែកចាយរូបភាពអាហារនេះស្ថាប័នមានសមត្ថកិច្ចមានផុសតាងជាបឋមរឹងមាំដែលបញ្ជាក់ថាមានការជ្រើសរើសមនុស្សចំនួន2នាក់ដែលម្នាក់មានភិនភាពប្រហាក់ប្រហែលនឹងកញ្ញាមានពេជ្ររីតានិងម្នាក់ទៀតមានភិនភាពប្រហាក់ប្រហែលនឹងឈ្មោះហេងសៀដើម្បីផលិតវីដេអូឃ្លីបរហូតឈានដល់ការចាប់ខ្លួនកូននិងកូនប្រសាលោកអុកញ៉ាហេងសៀតែម្ដងរថយន្តសណ្ដងទូកុងតឺន័របុកទ្រុងចែកផ្លូវពេញទំហឹងបណ្ដាលឲ្យបាក់ចំនួន4កង់ទាំងប្រលឹម
រថយន្តសណ្ដងទូកុងតឺន័ររបស់ក្រុមហ៊ុនផែស្ងួតតែងឡាយមួយគ្រឿងបាក់នៅក្នុងល្បឿនលឿនជ្រុលទៅបុកទ្រូងចែកផ្លូវពេញទំហឹងបណ្ដាលឲ្យបាក់ចំនួន4កង់ហើយរថយន្តខូចខាតផ្នែកខាងមុខស្ទើរតែទាំងស្រុងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 4:40 នាទីទៀបភ្លឺនៅថ្ងៃទី17ខែឧសភាឆ្នាំ2021ស្ថិតតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងភូមិស្វាយប៉ាក់សង្កាត់ស្វាយប៉ាក់ខណ្ឌឫស្សីកោរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីអ្នកនៅកន្លែងកើតហេតុបានឲ្យដឹងថារថយន្តខាងលើជាប្រភេទរថយន្តដឹកទូកុងតឺន័ររបស់ក្រុមហ៊ុនផែស្ងួតតេងឡៃស្លាកលេខ 3C0635 ក្រោយពេលបើកបុកត្រង់ផ្លូវរួញតៃកុងបានចុះកិច្ចខ្លួនបាត់ស្រមោភ្លាមៗករណីនេះមិនបណ្ដាលឲ្យមានអ្នកគ្រោះថ្នាក់ទេគ្រាន់តែរងការខូចខាតត្រង់ផ្លូវសាធារណៈចំនួន4កង់ប៉ុណ្ណោះក្រោយពេលកាត់ហេតុសមត្ថកិច្ចចុះវោហវែងស្ទូចរថយន្តបង្កខាងលើយកទៅរក្សាទុកបណ្ដោះអាសន្ននៅការិយាល័យនគរបាលចរាចរណ៍ជើងគោករាជធានីភ្នំពេញដើម្បីឲ្យក្រុមហ៊ុនចូលខ្លួនដោះស្រាយប្រទេសថៃទទួលបាននៅកំណត់ត្រាថ្មីនៃការឆ្លងជំងឺ COVID-19 ចិត្ត 10,000 នាក់ក្នុងរយៈពេល24ម៉ោងតន្តន័យផ្លូវការបានបង្ហាញថាប្រទេសថៃបានទទួលរងនៅកំណត់ត្រាប្រចាំថ្ងៃថ្មីមួយជាមួយនឹងការរកឃើញករណីឆ្លងថ្មីនៃជំងឺ COVID-19 ចិត្ត 10,000 នាក់ក្នុងរយៈពេល24ម៉ោងកត្រឹមព្រឹកថ្ងៃច័ន្ទនេះបន្ទាប់ពីការឆ្លងដ៏ធំមួយត្រូវបានរកឃើញនៅក្នុងប្រព័ន្ធពន្ធនាគារយោងតាមមជ្ឈមណ្ឌលសម្រាប់គ្រប់គ្រងស្ថានភាព COVID-19 របស់ប្រទេសថៃហៅកាត់ថា CCSA បានរាយការណ៍ករណីឆ្លងថ្មីចំនួន 9,635 ករណីក្នុងនោះមាន 6,853 នាក់ត្រូវបានឆ្លងនៅក្នុងប្រព័ន្ធពន្ធនាគារបើមិនរាប់បញ្ចូលក្រុមពន្ធនាគារទេចំនួនសរុបនៃការឆ្លងថ្មីនៅថ្ងៃច័ន្ទនេះបានឈានទៅដល់ 2,782 នាក់ការឆ្លងថ្មីនៅថ្ងៃនេះបានធ្វើឲ្យចំនួនអ្នកឆ្លងសរុបកើនឡើងដល់ 111,082 នាក់ដែលជាង 70% នៃការឆ្លងត្រូវបានរកឃើញចាប់តាំងពីដើមខែមេសានៅពេលដែលរលកទី3បានចាប់ផ្ដើមរីករាលដាលយ៉ាងឆាប់រហ័សនៅទូទាំងប្រទេសយោងតាម CCSA បានឲ្យដឹងថាចំនួនអ្នកស្លាប់បានកើនឡើងដល់614នាក់ដោយមានអ្នកស្លាប់ថ្មីចំនួន25នាក់ទៀតត្រូវបានរាយការណ៍នៅថ្ងៃច័ន្ទនេះគួរបញ្ជាក់ថាក្នុងចំណោមអ្នកឆ្លងក្នុងប្រព័ន្ធពន្ធនាគាររួមមានChiang Mai Center Prison 3,929 នាក់ Bangkok Remand Prison 1,960 នាក់ Central Women Correctional Institute 1,039 នាក់ Klong Prim Center Prison 1,016 នាក់ Thonburi Remand Prison 1,775 នាក់ Nonthaburi Center Prison 59នាក់ Cha Chong Sao Central Prison 43នាក់ Central Special Treatment Center 12នាក់Minburi Prison 2នាក់ Narathiwat Prison 2នាក់ Maison Prison 1នាក់ Samut Prakan Central Prison 1នាក់មិនធម្មតាប្រទេសចិនចាក់វ៉ាក់សាំងការពារជំងឺ COVID-19 ដល់ប្រជាជនជិត14លាននាក់ក្នុងរយៈពេលត្រឹមតែ1ថ្ងៃប្រទេសចិនកំពុងចាក់វ៉ាក់សាំងដល់មនុស្សជិត14លាននាក់ក្នុងមួយថ្ងៃដែលជាល្បឿនលឿនបំផុតនៅលើពិភពលោកខណៈដែលប្រទេសនេះកំពុងតែប្រណាំងដើម្បីការពារផលប្រយោជន៍ពី COVID-19 របស់ខ្លួននៅចំពោះមុខបណ្ដាប្រទេសលោកខាងលិចដែលបើកឡើងវិញនៅសេដ្ឋកិច្ចរបស់ពួកគេវីដេអូនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្ហាញថាពលរដ្ឋចិនបានប្រញាប់ប្រញាល់ទៅចាក់វ៉ាក់សាំង COVID-19 ដោយមានជួរជាច្រើននៅតាមកន្លែងចាក់វ៉ាក់សាំងបង្ការបើទោះបីជាមានភ្លៀងធ្លាក់ខ្លាំងក៏ដោយទីភ្នាក់ងារព័ត៌មានសិនហួរបានរាយការណ៍ថាទីក្រុងហេហ្វីតដែលជារដ្ឋធានីរបស់ខេត្តអានហុយបានចាក់ថ្នាំ 36,000 ដូសកាលពីថ្ងៃសុងដែលជាចំនួនច្រើនបំផុតនៅក្នុងមួយថ្ងៃសម្រាប់មនុស្ស10លាននាក់ប្រទេសជាច្រើននៅអាស៊ីរួមទាំងប្រទេសចិនកំពុងតស៊ូដើម្បីប្រឆាំងនឹងភាពស្ទើរស្ទាក់នៃវ៉ាក់សាំងមនុស្សមួយចំនួនត្រូវបានគេដឹងថាមានភាពសុខដុមរមនាដោយសារភាពជោគជ័យនៅក្នុងតំបន់ក្នុងការផ្ទុកវីរុសខណៈពេលដែលអ្នកផ្សេងទៀតមិនជឿទុកចិត្តលើសុវត្ថិភាពឬប្រសិទ្ធភាពនៃវ៉ាក់សាំងបើទោះបីជាការផ្ទុះថ្មីៗនៅក្នុងប្រទេសដូចជាសិង្ហបុរីនិងតៃវ៉ាន់កំពុងធ្វើតេស្តថាភាពស្ទាក់ស្ទើរដែលជាវិធានការចាក់សោត្រូវបានដាក់ចេញដែលនាំមកនូវការយល់ដឹងកាន់តែច្បាស់ថាការចាក់វ៉ាក់សាំងអាចជួយបញ្ឈប់ជំងឺធ្ងន់ធ្ងរការកើនឡើងនៃការចាក់ថ្នាំបង្ការនៅក្នុងប្រទេសចិនទូរលេខពីគណៈកម្មការសុខភាពជាតិបង្ហាញថាវ៉ាក់សាំងចំនួន 13.7 លានត្រូវបានគេផ្ដល់ឲ្យកាលពីថ្ងៃសុក្រដែលមានន័យថាប្រទេសនេះកំពុងខិតទៅជិតគោលដៅនៃការចាក់វ៉ាក់សាំង 40% នៃចំនួនប្រជាជនរបស់ខ្លួនឬយ៉ាងហោចណាស់ផ្ដល់ជូន560លានដូសនៅចុងខែមិថុនាត
ិន្នន័យផ្លូវការបានបង្ហាញថាកិត្រឹមថ្ងៃអាទិត្យវ៉ាក់សាំងចំនួន393លានដូសត្រូវបានផ្ដល់ឲ្យប្រជាជននៅទូទាំងប្រទេសដោយក្នុងនោះវ៉ាក់សាំង210លានដូសបានកើតឡើងនៅក្នុងរយៈពេល1ខែដែលជាសញ្ញានៃការកើនឡើងយ៉ាងរហ័សយោងតាមអង្គការសុខភាពពិភពលោកឥឡូវនេះប្រទេសចិនអាចចាក់វ៉ាក់សាំងចំនួន20លានដូសក្នុងមួយថ្ងៃនោះមកជូនដោយ Vicam Vicam ជាក្រុមហ៊ុនផ្ដល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា។